ក្រោយវត្តមានជាច្រើនខែដោយរងពីនៃពីសហព័ន្ធកីឡាប្រដាល់គុណខ្មែរសុខធីហៅកាកានឹងវិលត្រឡប់មកកាន់សង្វៀនក្នុងស្រុកវិញនាថ្ងៃសៅរ៍ទី6ខែកក្កដានេះម្ចាស់ខ្សែក្រវ៉ាត់គូបូតាទម្ងន់57គីឡូក្រាមត្រូវស្វាគមន៍អ្នកប្រយុទ្ធឆ្លងដែនថៃក្នុងកម្មវិធី Works សង្វៀនគុណខ្មែររបស់ស្ថានីយ៍ទូរទស្សន៍បាយ័នចំណែកឯថ្ងៃទី28ខែកក្កដាដដែលនេះរូបគេនឹងបន្តឡើងប្រកួតក្នុងកម្មវិធីអធិរាជគុណខ្មែរ ISI PAM របស់ស្ថានីយ៍ទូរទស្សន៍ PNN សុខធីជាអ្នកប្រដាល់គុណខ្មែរតែមួយគត់ដែលធ្លាប់ឡើងសង្វៀនល្បីឈ្មោះលំដាប់កំពូលប្រចាំទ្វីបអាស៊ី One Championship ច្រើនជាងគេបិទមិនធ្លាប់ទទួលបានជ័យជំនះក្នុងការបង្ហាញខ្លួនទាំង3លើកតែកូនសិស្សលោកសានសៅយ៉ាន់ត្រូវបានស្ថាប័នមួយនេះចាត់ទុកជាធនធានកីឡាករដ៏ល្អកម្ររកបានរបស់កម្ពុជាប្រៀបធៀបសមត្ថភាពកីឡាករក្នុងស្រុកប្រចាំប្រភេទទម្ងន់57គីឡូក្រាមនេះខ្លាកំណាញ់មកពីស្រុកមង្គលបុរីជាស្ដេចត្រាញពិបាករកគូប្រកួតបំផុតអន្តរកម្មដាក់ដោយសហព័ន្ធកីឡាប្រដាល់គុណខ្មែរកើតចេញពីការមិនទទួលស្គាល់លទ្ធផលកាត់ក្តីនិងប្រកាសដកខ្លួនពីសំណាក់គ្រូបង្វឹកនិងសមីខ្លួនកីឡាករផ្ទាល់សុខធីត្រូវបានកាត់ក្តីឲ្យចាញ់បន្ទូធនូសឹកលេខក្នុងកម្មវិធីប្រកួតដណ្ដើមពានរង្វាន់ ISI PAM បើទោះបីជាធ្វើឲ្យអាជ្ញាកណ្ដាលរាប់លើកីឡាករថៃក្តីពីនៃ6ខែនេះបានបង្ខំឲ្យសុខធីត្រឡប់ទៅកាន់សង្វៀនស្រុកថៃវិញដោយទទួលបានឱកាសឡើងប្រកួតក្នុងកម្មវិធីប្រដាល់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ7ថៃ2លើកបន្ទាប់ពីផុតតនកម្មមកអ្នកប្រដាល់រហស្សនាមមនុស្សឈើត្រូវបាន One Championship គូគងឲ្យប៉ះរត់ថាងជីនមឹងនុនដែលការប្រកួតនោះរូបគេតស៊ូនឹងជើងខ្លាំងថៃបានត្រឹម2ទឹកប៉ុណ្ណោះចំពោះសមត្ថភាពនាពេលបច្ចុប្បន្នរបស់សុខធីតើនៅល្អដូចគ្រាមុនឬយ៉ាងណានោះពុំមាននរណាដឹងនៅឡើយក្រោយការប្រគួតនឹងរត់ថាងបញ្ចប់រូបគេបានសម្រាកជាច្រើនខែដើម្បីព្យាបាលរបួសជើងការវិលមកប៉ះភិតប្រកានចុងសប្តាហ៍នេះជាការសាកល្បងថ្មីដៃរបស់សុខធីមុនឈានជើងចូលប្រគួតក្នុងកម្មវិធីសំខាន់ៗនាពេលខាងមុខពីជំនួបរវាងសុខធីនិងអ្នកប្រដាល់ថៃចំនួនថ្មីភិតប្រកានសិស្សគុណក្លឹបនីរោមានជ័យឈឿនឆៃដែនត្រូវប៉ះស៊ុបភឺម៉ែនគៀតឆាត់ឆៃក្នុងប្រភេទទម្ងន់ 63.5 គីឡូក្រាមខណៈដែលកូយឡាយមកពីក្លឹបកងពលតូចពិសេសឆាត់យង911ជួបប្រកួតនឹងថនវាសនាសិស្សនាគរេងមានជ័យក្នុងប្រភេទទម្ងន់ 63.5 គីឡូក្រាមដូចគ្នាកម្មវិធី Works សង្វៀនគុណខ្មែរផ្សាយផ្ទាល់លើកញ្ចក់ទូរទស្សន៍បាយ័នវេលាម៉ោង6ល្ងាចតទៅ